ភគវតោអរហតោសម្មាសម្ពុទ្ធាសកនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសកនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសកនមោធរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះជង3នៃព្រះត្រៃរតនានព្រះពុទ្ធតរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាដល់គង់ខ្ពស់បំផុតនៅក្នុងលោកសូមធ្វើសេចក្តីរាប់អានចំពោះអវសោអ្នកដែលមានអាយុទាំងពីរព្រះអង្គគង់ស្ដាប់ពធចម្រើនពរដល់ពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ដែលជាពុទ្ធបរិស័ទត្រូវជាញាតិមិត្តសាច់សាលហិតរបស់សពក៏ដូចជាពុទ្ធបរិស័ទដែលបានអញ្ជើញមកចូលរួមរំលែកនៅសេចក្តីទុក្ខដល់ក្រុមគ្រួសារនៃសពដោយរាត្រីនេះគឺក្រុមគ្រួសារនៃសពលោកតាបាសពហែមសែនៅភូមិត្រពាំងត្រីឃុំរវៀងស្រុកសំរោងខេត្តតាកែវដែលមានវិយោគទៅដោយលោកតាបាសពហែមសែននេះគឺទទួលមរណភាពកាលពីថ្ងៃសៅរ៍7រោចខែមករាឆ្នាំចសម្រាប់ស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី29ខែធ្នូឆ្នាំ2018វេលាម៉ោង 3:40 នាទីជិតភ្លឺក្នុងជនមេយុគ83ចង់38ដោយរោគគៀពៀតក្រុមគ្រួសារនៃសពមានលោកអែមអឿនអ្នកស្រីហែមសវ៉ាតព្រមទាំងបុត្រលោកហែមសុយអ្នកស្រីហៀនអួតហៀនអុកនិងបុត្រលោកហែមច័ន្ទអ្នកស្រីខុតវីនិងបុត្រកញ្ញាហែមច្រឹបអ្នកស្រីហែមតែននិងលោកឈុនវាសនាព្រមទាំងបុត្រលោកហែមភិរមអ្នកស្រីរំផលព្រមទាំងបុត្រអ្នកស្រីហែមទៀងនិងលោកម៉ៅសរិទ្ធព្រមទាំងបុត្របានមូលមតិគ្នាប្រពន្ធធ្វើពិធីបុណ្យសពជូនដល់លោកតាបាសក់ហែមសែដែលទទួលមរណភាពពីម្សិលមិញនេះរាត្រីនេះខ្ញុំមនាអាត្មាក៏ទទួលភារៈជាធម្មកថាសំដែងពធទេសនាតាមពិតរាល់ថ្ងៃសិលជាទូទៅអាត្មាអត់ទទួលទេសនាទេនៅបរិញ្ញលោកប៉ុន្តែអាងតែចិត្តវត្តទំបរិញ្ញលោកចប់មិញក៏ទទួលទេសទៅព្រោះនៅចិត្តនេះហ្នឹងហើយអញ្ចឹងក៏រីករាយក្នុងការសម្ដែងធម៌ព្រោះបុណ្យនេះបុណ្យអត់កំណត់ទុកគឺបុណ្យស្លាប់
ក៏អត់កំណត់ទុកហើយដល់អត់កំណត់ទុកទេសនាក៏ពិបាកនិមន្តទុកមិនថាអញ្ចឹងឯងញោមតប្រាំត្រាអត់បាននិមន្តទុកព្រោះស្លាប់អត់បានគិតទុកអញ្ចឹងលោកក៏អត់បាននិមន្តទុកគឺនិមន្តពីម្សិលមិញហ្នឹងហ្មងតាមរយៈព្រះគ្រូរតនៈអីទេប្លែកបាទហើយតែគេពនាមអីព្រះគ្រូអីកណាផ្លេចបាទទៅម្លងថ្មីនោះព្រះគ្រូវិជ្ជារតនញាណឈុនកំហោអូយឈ្មោះដូចទូកងចឹងតែចាំបានព្រះគ្រូនឹងក៏និមន្តអាត្មាថាស្អែកទេបានទេម៉ោង8មករេ8ក៏គួរសម8យប់ហ่ะចឹងព្រានលោកចប់មកបាទក៏ហើយបន់នឹងស្រួលទេផងព្រោះបន់សពស្រួលទេបើបន់បច្ច័យ4បន់ចម្រើនប្រជញ្ញរៀងប្របាកបន្តិចវាទៅអស់ក៏ដងនឹងនិយាយអូច្បាស់ចឹងហ្មងអូដឹងនឹងអស់គ្នាហ្មងណាញោមប្របាកបន្តិចព្រោះអាត្មាធ្លាប់សួរថាបនញោមទេម៉ោងប្រមាណគេថាម៉ោង3ដីគុណហើយម៉ោង4ទៅអានឹងຕົកអានោះអញ្ចឹងដីគុណទេពីម៉ោង3ព្រោះអានោះតែម៉ោងម៉ាន10 2 10គេឈប់ឲ្យលេងហើយដល់រួចពីថ្ងៃបន្តិចគេប្រាប់អាត្មាអញ្ចឹងតែអេស្រួលហើយចុះទៅដល់ម៉ោង3ទេដល់20នាទីអេវ៉ាំងហ្មងដល់អេវ៉ាំងម៉ែម្ចាស់បនមុខក៏កញ្ញោខំមុនយ៉ាងងាប់ទេមួយម៉ាត់ចប់ស្មារតីគាត់ប្រញាប់អកដងជួលថ្លៃញោមស្មាស៊ីថោកថោកហ្នឹងគេឲ្យម៉ានយកប៉ណ្ដឹងហ្នឹងមានកំងផងអានោះសើកំងអញ្ចឹងបាក់បនសពនោះស្រួលទេអត់មានកុនអីទៀតទេអត់មានកុនឡោកកុនរំកុនមើលលខោនអីអត់ទេគឺស្ដាប់ទៅធោះឲ្យសង្វេកហ្មងមែនទេញោមមែនមែនហើយណាមួយតប្រាំងត្រាហ្នឹងមិនដែលបានទេផងនិយាយអូច្បាស់ចឹងទៅព្រោះកើបុនទៅសុំនោះទៅសុំតប្រាំងត្រាដែរកើបុនទៅសុំនោះព្រះគ្រូវិជ្ជារតនញាណហ្នឹងទេដល់អាត្មាថាលោកគ្រូឯងមកតន់ហើយអត់បុនទៅសុំមុនទៅបុនទៅសុំគាត់ស្លាប់មុនទេហើយតន់អីបងយន្តហោះគេចុះម៉ោងថ្ងៃ22ណោះហើយគាត់ស្លាប់ថ្ងៃម៉ាន់ក៏ហ្នឹង18ហើយថាដូរទៅពីដូរសមុទ្រមិនថ្លៃណានិយាយអស់ទៅញោមម៉ែជិះយន្តហោះជិះអាសឹងញោមណាធ្លាប់ជិះយន្តហោះដឹងហើយគេហៅថា business classជាអាសង្ឃព្រោះអង្គុយ89ម៉ោងអង្គុយមិនបានទេតោះអាសង្ឃហើយអាសង្ឃហើយអង្គុយណាអាសង្ឃវាថ្លៃជាអង្គុយណាបើមានសង្ឃមានកន្លែងគេមកអូស្រួលមែនណាស្រួលប៉ុន្តែ74,000ដុល្លារស្រួលបើហើយសួរដូចគុណឯងជាថ្លៃមិនឯងព្រោះចកេះយើងក៏អន
បានញាតិញោមនៅអូស្ត្រាលីហ្នឹងជួយចេញអីអ្នកតិចអ្នកតិចទៅទៅឲ្យមកមកឲ្យទៅហ្នឹងមែនយើងហ្នឹងអ្នកលោយទេហើយបើញោមចង់ជីកដែរវាចេះដែរទៅខ្មែរនិយាយជាមួយញោមអូស្ត្រាលីញោមម្នាក់នោះថាតិចគូនឯកណាចុះឡើងខ្មែរចុះឡើងចុះឡើងបើមិនដែរស្គាល់អានងគេទេមិនដែរស្គាល់អាសឹងគេទេស្គាល់ឡើងអង្គុយតែញោមចង់ស្រួលវាចេះទៅចឹងគេទៅឈឺចកេះល្អមួយយ៉ាងដែរតាញោមចង់ឈឺដែរនេះមកមកប្រម៉ូតឲ្យឈឺហ្មងឈឺសបាយណាមើលស្មាប្រាប់ពីស្រួលឈឺចកេះស្រួលឡាប៉ែនភ្នែនក៏មិនបានទេស្រួលឡាអង្គុយតែក្អីចឹងអូស្រួលឡាបត់ជើងចេះក៏ខ្ជិលអីខ្ជិលហើយឈឺចកេះនឹងដេកពុះក៏មិនបានដែរស្រួលឡាតែអានៀបហ្មងក្រាលកទេលក្រហមអានៀបនឹងហ្មងស្រួលឡាញញុំចង់វះចកេះដែរស្រួលឡាសបាយណាបើដល់អញ្ចឹងទៅ18ឲ្យមកថ្ងៃ22មកមិនទាន់ថាគុំចង់ទេតាពេងត្រីម្ដងព្រោះនឹកអ្នកតាពេងត្រីនោះនឹកហួសចាំមើលឲ្យតាមានញោមណាស្លាប់ងាល់មកទេស្រាប់ស្លាប់មែនមិនមែនដាក់ទំនាយទេបើស្លាប់មែនធ្វើម៉េចកុំខឹងអីស្មាមិនមែនដាក់ទំនាយក៏ស្មាប្រាប់លោកព្រះគ្រូវិជ្ជារតនញាណហ្នឹងមកដល់ឥឡូវបនតសុំមួយកណាទៅមិនទាន់ទេយន្តហោះចុះដល់ម៉ោងដល់ថ្ងៃទី22នោះហើយមកនោះតែត្រូវដល់ថ្ងៃ21គេពយាម៉ោងហោះហើយចុះសិង្ហបុរីសឹងនៅសិង្ហបុរីមួយយប់បើណាអីគេមានអូតែលគេឲ្យសឹងព្រោះគេណារោឲ្យយើងព្រោះគេពយាម៉ោងយើងអញ្ចឹងថ្ងៃ21ម៉ោងមិនទាន់មកដល់ថ្ងៃ22ហើយក៏ប្រាប់លោកថាកណាទៅមិនទាន់ទេចាំមើលញោមណាស្លាប់ទៀតបានទៅទេថាលេងហ្នឹងណាញោមប៉ិនមិនមែនដាក់ទំនាយទេកុំអន់ចិត្តណាស្មាមិនមែនដាក់ទំនាយទេណាញោមឥឡូវលោកគ្រូព្រះគ្រូវិជ្ជារតនញាណហ្នឹងមុនទេបុណ្យហ្នឹងទៅបាននៅតុកគរាហ្នឹងកុកគរាតែបែងត្រីអីចង់កុកគរាណានេះតែមានមួយទៀតទៅមែនមែនដាក់ទំនាយបើទៅចោះមាត់កុកគរាណានោះអីចុះមិនចេះនឹកតាពាងត្រីនោះនឹកឥឡូវមកទេហើយញាតិញោមនឹកអាស្មាដូចអាស្មានឹកញោមណាហើយនឹកប៉ុន្មាននោះធ្វើដៃមើលអូធំណាស់បើឥឡូវយើងវិលមកលោកតាហែមសែនឹងវិញអាយុ83ឆ្នាំស្លាប់បាទនិយាយនៅក្នុងនេះដាក់ថាស្លាប់ដោយរោគគៀពៀតមែនទេគេមិនដាក់ចឹងទេដាក់ដោយជារាពៀតព្រោះអត់មានរោគគៀពៀតទេហួសហើយបើក្រោម75មកដោយរោគគៀពៀតតែបើលើស75ទៅគឺជារាពៀត83ណាញោមមិនមែន33ដូចថ្មទេណាម៉ាឃើញមុខអញ្ចឹងតិចថាចាស់ចុះ33ទេនេះប៉ិនវមុខវាស្តៀងខ្សែប៉ិនតែ33ទេនេះមិនមែន83ទេហ
ើយបើរស់ឲ្យដល់83ដោយលោកតសែនេះមិនដឹងថាដល់ឬមិនដល់ចឹងជាបុណ្យជាសំណាងបតសែទេតាមពិតនោះគឺអាយុវែងដល់ទៅហួសអាយុខៃបាត់ទៅហើយ83ទៅហើយញោមអ្នកខ្លះរស់អត់ដល់8ផងតែ70ហ្នឹងចាប់ផ្ដើមដដើមគ្នាហេអញទៅមុនហេអញទៅមុននិយាយឯងប្រញាប់មិនទៅមកហុកហេអញចិត្តអញទៅមុនខ្លះហុកហើយចិត្តហ្នឹងដដើមគ្នាឥឡូវហ្នឹងវាទៅជាចាស់ចាស់ហ្នឹងដដើមអត់តាន់ក្មេងទៀតណែវាអញ្ចឹងមានយាយខ្លះហ្នឹងតូចចិត្តណាស់ឯងប៉ែតទៅហើយងាប់អត់តាន់ក្មេងវា20ជាងវាងាប់មុនឯងឥឡូវហ្នឹងក៏ដដើមគ្នាងាប់យូរយូរទៅទៅជាអសក់ខ្មៅហ្នឹងទៅចោលអ្នកសក់សហ្នឹងច្រើនណាស់ហើយញោមក៏បានចិត្តឲ្យគេងាប់ចុះកុំដដើមមុនក្រោយគង់ដល់យើងទេមែនទេញោមប៉ុន្តែបើយើងវិភាគមកលើលោកតសែនេះគាត់ប្រហែលជាបនក្រាស់ជាងយើងបន្តិចហូ83ទៅហើយហើយ83នេះបើតាមពុទ្ធិកាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងរស់ដោយអំណាចរបស់បនដែលបានធ្វើទុក្ខរស់អញ្ចឹងបានផុតអាយុខៃហ្នឹងញោមបនអីអាយុវែងតែព្រាមម្នាក់បានចូលទៅសួរពុទ្ធនៅវត្តចេតពុនទៅសួរថាផន្តេភគវិបពិតព្រះដ៏មានពភៈដ៏ចម្រើនខ្ញុំព្រះអង្គឆ្ងល់ណាស់ព្រះអង្គមនុស្សខ្លះអាយុវែងនោះវែងមិនងាយស្លាប់មនុស្សខ្លះអាយុខ្លីស្លាប់តើផលបុណ្យនិស្ស័យអីបានមនុស្សអាយុមិនដូចគ្នាតានឹងសួរព្រះអញ្ចឹងញោមតប្រាំងត្រីមានលឺតានឹងសួរអញ្ចឹងដែរអត់លឺមិនបើនិយាយមិនអីនោះមានលឺតានឹងសួរព្រះមិនទេលឺលោកឯងទេហ្នឹងមិនហ្នឹងមិនសួរព្រះព្រន្តេភគវាបពិតព្រះដ៏មានរភៈដែរចម្ដាស់មិនលឺអីដែរលឺហើយកុំថាអត់លឺនោះតែលឺដល់83ហ្នឹងទៅចាក់កតុយលេខនឹង83ហ្នឹងហ៎អេបើបើចាក់83យើងចាក់ការពារផងចាក់38មួយទៀតព្រោះអា83ហើយ38ហ្នឹងវាផ្ទុយក្រែងលោកទៅចាក់តែ83ចេញ38មកខឹងអាត្មាណែលោកនេះក៏ត្រឡប់មកគ្នាបន្តិចព្រមហើយបើសិនជាត្រូវចាក់ត្រូវយកចង្ហាន់ប្រគេនលោកវត្តប្រាសាទនាងខ្មៅផងហើយបើចាក់ខុសព្រោះរឿងអាចារ្យភុំមិនដឹងទេតាព្រាមមិញគាត់សួរព្រះថាម៉េចភ្លេចចាសួរថាខ្ញុំព្រះអង្គឆ្ងល់ណាស់ព្រះអង្គមនុស្សហេតុអីបានអាយុវាខុសគ្នាខ្លះវែងនោះវែងងាយស្លាប់ឯខ្លះទៀតអាយុខ្លីម្ល៉េះឆាប់ស្លាប់ផលបុណ្យនិស័យអ្វីព្រះអង្គឯព្រះអង្គព្រះបរមសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាមនាលព្រាមមនុស្សដែលអាយុវែងមិនងាយស្លាប់ដោយអំណាចការរក្សានៅបាណាតិបាត
មនុស្សដែលអាយុខ្លីហើយឆាប់ស្លាប់មនុស្សនោះមិនរក្សាបាណាតិបាទេតាំងពីក្មេងទៅញាតិញោមអើយឥឡូវយើងមកស្ដាប់អាត្មាវិញកុំស្ដាប់ព្រះហើយនឹងតានោះនិយាយព្រោះរឿងវែងហើយអាត្មាបិទវងកញ្ចក់ត្រឹមហ្នឹងបន្តិចទៀតចាំយករឿងហ្នឹងមកនិយាយទៀតឥឡូវនិយាយរឿងអាត្មាឲ្យញោមវិញម្ដងបាណាតិបាទក្នុងន័យនេះព្រះអង្គចង់សំដៅទៅលើអ្នកដែលមិនសម្លាប់សត្វបាណាតិបាតាវេរមណីញោមចាំឯងញោមចេះទេចេះចេះទាំងអស់គ្នាហ្នឹងហើយបាណាតិបាតាវេរមណីសិក្ខាបទ្យំសមាធិយាមិថាម៉េចប្រែខ្មែរឥឡូវប្រែស្រួលស្ដាប់ថាមិនសម្លាប់សត្វហ្មងណាញាតិញោមណាបើអ្នកមិនសម្លាប់សត្វពីក្មេងរហូតដល់ចាស់ពពុទ្ធព្រះអង្គសម្ដែងថាអាយុវែងព្រោះមិនផ្ដាច់ជីវិតគេឃើញទេញាតិញោមអញ្ចឹងអ្នកហ្នឹងរស់ដោយអំណាចបុណ្យហ្នឹងគឺមិនសម្លាប់សត្វអាយុវែងចុះអ្នកដែលអាយុខ្លីហើយស្លាប់សម្លាប់សត្វតាំងពីវ័យក្មេងអញ្ចឹងហ៎ញោមអើយអញ្ចឹងយើងបិទវងកញ្ចក់បាញ់មិញហ្នឹងរឿងហ្នឹងគឺរឿងសម័យព្រះមកនិយាយរឿងយើងវិញរឿងសម្លាប់សត្វបំបត្តិជីវិតគេដែលធ្វើឲ្យយើងអាយុខ្លីពូជអាហ្នឹងពូជវាដោះពូជខៅមិនសូវប្រាច់ពូជកោងកាច់មិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផោពូជមិនផាត់ផៅពូជអាហ្នឹងនិយាយពូជបើដាំពូជស្វាយផ្លែមកស្វាយបើដាំពូជចៅបានមកគឺចៅហើយបើដាំពូជចៅបានផលមកវិញស្អីក៏អត់គង់ដែរគេលួចដែរមិនថាអញ្ចឹងឯងញោមមានមន់គេលួចមន់តាមស្រួលទាពងពងមិនទាន់រើសហឹងគេរើសមុនបាត់គេលួចទៀតព្រោះអីព្រោះយើងដាំពូជចោលអញ្ចឹងជួបតែអ្នកលួចដាំពូជសម្លាប់បំបត្តិជីវិតគេធ្វើឲ្យយើងហ្នឹងអាយុខ្លីអត់ប្របាក់ស្ដាប់ទេព្រះអង្គសំដែងអញ្ចឹងញោមអើយស្រួលស្ដាប់ទេស្រួលហ่ะឃើញទេស្រួលហ่ะចឹងមកតាពាំងត្រៀនទេឲ្យស្រួលស្ដាប់កុំឲ្យបបាក់ស្រួលស្ដាប់មកបើដាំពូជសម្លាប់សត្វអាយុខ្លីបើដាំពូជចោលបានទ្រាប់មកវិនាសហើយញោមតាហាចោះវាមកលួចឯតកណាគេគ្រប់គ្នាមិនលួចមន់មានដូចគ្នាហ្នឹងតែនឹងធ្វើម៉េចបើចោលគេមើលផ្ទះយាយនោះមើលទៅមន់វាអត់តំណងលួចវាមកលួចលួចតំណងអាមេមាន់ឯងទៅក្រាបពងវាសំហេធ្វើម៉េចយើងទៅបន្ទោសណាបើចោលវាឃើញអញ្ចឹងហ៎ហេកណាមិនដឹងឯងម៉ូតូគេអាសេរូ18មានដូចគ្នាម៉េចមិនលួចបោះកណាចាំនឹងធ្វើម៉េចបើម៉ូតូគេមើលទៅវាដូចអត់ពេញភ្នែងវាពេញភ្នែងតែម៉ូតូឯងចោលវាឃើញមែនទេញាតិញោមណាអញ្ចឹងញោមឆ្ងល់ទៀតហេតុអីមនុស្សយើងមិនដូចគ្នាមានជាមានភ្លឺមានជាមានឈឺភ្លឺងងឹតមានក្រសខ្មៅខ្លៅបណ្ឌិតទាំងការប្រព្រឹត្តខុសគ្នាឆ្ងាយ
ចំណែកទេរឆានបានមិនល្អមាននឹមតកគួរឲ្យណាយសັດច្រើនទុកខ្លាំងក្នុងអបាយប្រែតអសុរកាយនឹងអវជ័យញោមសួរចាចំណែកមនុស្សអត់ដូចគ្នាទេគុណសួរចឹងថ្មាឆ្លើយទៅវិញយ៉ាងព្រោះថ្មាថាប្រហែលម្រាមដៃយើងមិនស្មើគ្នាផងឲ្យមនុស្សដូចគ្នាហ្មងមែនមែនញោមមើលម្រាមដៃមើលស្មើគ្នាទេមែនទេឃើញទេអីម្រាមដៃលោកស្អាតទៀតស្អាតទេអូពូសាមែនអីគេទៅខ្មោចម៉ែគាត់បកកើតកូនមកម្រាមស្អាតតើចាស់លើមើលម្រាម5ហ្នឹងមានស្មើគ្នាអត់ចុះម្រាម5ដៃយើងសោះវាមិនស្មើផងទៅឲ្យមនុស្សចិត្តដូចគ្នាហ្មងមែនទេញោមមែនទេញោមខាងនេះមើលម្រាមឥឡូវមើលម្រាមញោមណាស្មើគ្នាហ្មងលើកលើកអស់គ្នាមកអត់ទេខ្លះសឡូនខ្លះក៏កញ្ញិញកញ្ញញអ៊ីចឹងទៅប៉ុន្តែទោះកញ្ញិញកញ្ញញទោះសឡូនអីមិនក៏វានៅអញ្ចឹងអាមេអញ្ចឹងអាកូនអានាងអីអញ្ចឹងទាំងអស់គឺអត់ស្មើគ្នាទេចោះឲ្យមនុស្សដូចគ្នាមិនអត់ដូចគ្នាទេសំខាន់ឲ្យតែចេះស្រឡាញ់គ្នារស់នៅជាមួយគ្នាបើសុខទៅហើយមែនទេញោមប៉ុន្តែបើវាទាស់គ្នានៅអត់សុខដែរម្រាមដៃនេះណាបើវាទាស់គ្នាណានៅអត់សុខទេញាតិញោមដឹងមិនខ្ចេះមានរឿងម្រាម5វាទាស់គ្នាមេដៃវាថាម្រាមទាំង5នេះណាអាទាំង4ឯងកុំខ្លាំងពេកអញមេហើយគ្រប់គ្នាម្រាម5ណានេះអានេះវាថាមើលមានតែអញទេលក់ផ្ទះក៏អញដែរបើអញអត់បាច់នឹងទេគ្មានលក់បានទេគេប្រាប់អ្នកអា4នាតគេប្រាប់អញ្ចឹងកុំខ្លាំងលក់ដីអញ្ចឹងដែរបើអញមិនបាច់អញ្ចឹងទេគឺលក់បានទេមេដៃគេថាអញ្ចឹងតើខ្ចីលុយធនាគារអញ្ចឹងដែរបើមិនផ្ដិតបាច់អញ្ចឹងទេគឺខ្ចីបានទេអញ្ចឹងណា4ឯងទៀតកុំខ្លាំងអត់អញមួយក្រលហាមនឹងមេដៃអាហ្នឹងវាអត់ស្រឡាញ់គ្នាវាឆ្លោះគ្នាអញ្ចឹងណាញោមលឺហ៎ញាតិញោមលឺហ៎តើណោអ្នកលើកអីនោះលឺទេបើអត់មេដៃមួយខ្ចីលុយនេះគេអត់បានដែរហ្នឹងហើយគេមកអុយព្រោះអត់អាហ្នឹងអញ្ចឹងគេថាមេដៃថាអញ្ចឹងអញហ្នឹងគ្រាន់បើជាងហេងទាំងអស់គ្នានេះគេថាអញ្ចឹងគេថាអា4នេះអញគ្រាន់បើជាងមេដៃគេថាណែលបងមេខ្ញុំទទួលស្គាល់ថាលបងឯងនោះវាគ្រាន់ទៅហើយវាធំជាងគេបើແມ່ນណាគេយកខ្ញុំយកទៅផ្ដិតទេគេយកដល់បងឯងនឹងមកផ្ដិតប៉ុន្តែបើខ្ញុំនិយាយពីរឿងបជាវិញខ្ញុំខ្លាំងជាងបងឯងទៅទៀតធ្វើនេះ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 គេមិនដែលយកបងឯងយកធ្វើចេះហ៎អញ្ចេះអញ្ចេះអត់ទេបងឯងកុំខ្លាំងទៅឯងពេកអាហ្នឹងអាចង្អុលវាឆ្លោះជាមួយអាមេមែនទេញោមខ្ញុំបើថាបើសិនជាខ្ញុំចង្អុលនរណាដល់នឹងភ័យហ៎ពុទ្ធិហោស្មានកល់យោញោមហ្នឹងគេកែនេះគឺវាខ្លាំងហ៎យោគេនេះអញ្ចឹងបងឯងបានតែត្រឹមមកអាប៉ុណ្្នឹងឯងគេមិនដែលយកបងឯងវាមិនដែលអញ្ចឹងទេណាញោមណាអញ្ចឹងក៏មកមានតែឯងពេកគួរចេះក្រែងគេផងខ្ញុំចង្អុលអានេះចង្អុលអានេះបជានេះបជានេះគឺខ្ញុំចឹងអាដៃ
កដាលគេថាម្ដងអឺអាមេដៃអាយ៉ាងអស់លើស្ងាត់ខ្លះផងចេះក្រែងចិត្តគេផងអានាងអើយបើឯងគ្រាន់បើមិនមែនឯងខ្លីៗទេវែងដូចអញទៅហើយអត់ថាដល់ប៉ុណ្ណឹងបើឯងគ្រាន់បើមែនឯងខ្ចីលុយគេបានស្អីបានមែនឯងពជាគេគប់គ្នាឯងវែងជាងអញទៅហើយនេះអញ្ចឹងមែនអញវែងជាងគេទេនេះគេថាអញ្ចឹងខ្ញុំណាកដាលហើយខ្ញុំហើយយើងអាមេដៃក៏ដោយអាកដាអាចង្អុលក៏ដោយអាកូនអានាងក៏ដោយបើជេរវិញអានឹងជេរគេនេះមែនខ្ញុំមកដឹងហឺមកដឹងហឺបើនៅស្រុកខ្មែរអត់អីទេតែបើទៅស្រុកអាកៀងណាខ្ញុំណាមានបងប្អូននៅស្រុកគេសួរបើអាត្មាភូតឲ្យធិអាចារ្យភូមិសួរសួរមកអាដៃកដាលហ្នឹងជាស្អីចេអានោះហ្នឹងខ្ញុំចេអអ្នកអូស្ត្រាលីឥឡូវមើលហ្នឹងមិនស្រួលបងដឹងលោកគ្នានេះចេអានោះអ្នកអាមេរិកក៏ដោយអ្នកណាក៏ដោយឲ្យតែលើអាកដាលអញ្ចឹងអាកដាលគេថាអាមេអើយហើយនឹងអាចង្អុលកុំខ្លាំងពេកបើឯងខ្លាំងហើយខ្ពស់ជាងអញហើយហើយអញបើឯងលើកមិនក៏អត់មានជីទេបើអញលើកគឺគេមុខកញ្ញើហើយដល់ហើយនាងដៃគេថាអើយលបងអើយថ្លង់ហ่ะបើវាស្អាតដល់វាក្រាន់អញ្ចឹងវាមិនមែនគេភ្ជាប់ពាកមកពាក់ខ្ញុំទេឥឡូវបំលបងមេដៃអីនោះវាក្រាន់គេភ្ជាប់ពាក្យពាក់មេដៃហ៎ហើយបើចង្អុលឡើងវាក្រាន់គេពាក់ចង្អុលឡើងហើយបើកដាលឡើងវែងដូចដងទុំនោះវាក្រាន់គេពាក់លបងឯងទៅហើយបើមកពីយើងវាមិនកើតដែរបើគេមិនពាក់ឲ្យចឹងបែបខ្ញុំហ្នឹងហើយនេះស្អាតជាងគេហើយបើគេពាក់ឲ្យខ្ញុំនោះហើយត្រូវហ៎ញោមត្រូវហ៎ចឹងកុំខ្លាំងតែមេដៃឯងពេកចង្អុលដៃឯងពេកអាកដាលពេកគិតដល់គ្នាផងហើយគេមើលអាណាគេពាក់នាងដៃអានឹងមានម្ចាស់គេស្រួលមើលទេចឹងញោមណាពាក់នាងដៃមានម្ចាស់ហើយណាញោមណោះថ្មនៅទេមិនទៅមិនទាន់មានម្ចាស់ទេគេនៅទេអញ្ចឹងបើអា3ទៀតវាក្រាន់ណាប្រកាសជាគេពាក់អា3ហ្នឹងហើយគេពាក់អានេះទេអញ្ចឹងអានាងដៃគេថាខ្ញុំបែបលោជាងគេញោមដឹងកូនដៃគេថាម៉េចហ៎ដល់ពាក់កូនដៃម្ដងអឺលបងមេដៃចង្អុលដៃអាកដាលអានាងដៃទាំងអស់ខ្ញុំវារៀងតូចជាងគេមែនខ្ញុំមិនហ៊ានទៅប្រណាំងប្រជែងជាមួយលបងឯងគ្រប់គ្នាទេតូចណាស់បានបើមានមុខមានមាត់នៅមុខនៅកាខ្ញុំទៅមុនមកញោមសាកសុភ័ក្រអញ្ចឹងមើលកូនដៃគេទៅមុនទៅយេយេអូខេបើអត់ខ្ញុំទេណាវាមិនដែលសុភ័ក្រអញ្ចឹងហើយគេសុភ័ក្រអញ្ចឹងគេថាបងឯងឈួតអញ្ចឹងបន់ទៀនមុខមាត់ធំដុំតែតូចតែធំអុកញ៉ាអុកញ៉ាច់ឯងឧត្តមជំទាវអីគេយកខ្ញុំទៅមុនណាអញ្ចឹង
4អ្នកឯងហ្នឹងផាត់ចោលហើយអត់បំផុតហើយនេះខ្ញុំមានមុខមេមាត់ជាងគេសរុបទៅ3-5រៀមហ្នឹងណាខ្ញុំបើមិនសាមគ្គីគ្នាឆ្លោះគ្នាអញ្ចឹងតែដល់សាមគ្គីគ្នាមានអីនៅជាមួយដៃយើងបានសុខដល់រាល់ថ្ងៃហ្នឹងទៅសុខហ៎សុខអងសុខអញ្ចឹងបានស្មារតីទៅឲ្យមនុស្សដូចគ្នាអ្មេចប្រហែលរៀមដៃមិនដូចគ្នាផងនោះណាខ្ញុំណោះចិត្តមនុស្សអត់ដូចគ្នាទេចៅណាក៏វាអត់ដូចគ្នាដែរតើវាចង់លួចអានេះហើយតើឲ្យទៅតូចចិត្តអ្មេចមិនវាលួចតើបោះខ្ញុំមិនលួចបោះគេអាហ្នឹងយើងកុំប្រកាន់មកមើលកម្មផលរបស់យើងហេតុអីបានវាបាត់របស់ឯងបោះគេមិនបាត់អញ្ចឹងប្រហែលជាវិលមកកម្មផលវិញមកពីខ្ញុំធ្វើអំពើអាក្រក់ហ្នឹងហើយឃើញទេញោមញោមឥឡូវនិយាយពីរឿងកម្មផលម្ដងម៉ែនិយាយពីរឿងប្រពន្ធនាយសំពៅម្នាក់ដែលពិឃុក្រុងសាវត្ថីលោកចុះទៅសំពៅធ្វើដំណើរតាមសំពៅឆ្លងទៅកោះមួយកោះមួយទៀតហើយនៅក្នុងសំពៅហ្នឹងមាននាងនាង500នាក់រួមនឹងជាមួយប្រពន្ធនាយសំពៅផងសំពៅហ្នឹងចេះតែទៅមុខទៅញុំទៅមុខទៅដល់កណ្ដាលសមុទ្រសំពៅហ្នឹងក៏ទៅមុខលែងរួចទៅក្រោយលែងរួចហើយវាអត់មានកលដុំថ្មអីទេព្រោះកណ្ដាលសមុទ្រឯនោះដុំថ្មឯណាក៏ដុះដល់អញ្ចឹងអ្នកនៅសំពៅគេដឹងប្រហែលជាមានសំពៅហ្នឹងមានអ្នកណាខុសអីហើយហើយគេចាត់ប្រពន្ធហើយលើករឿងហ្នឹងទូសួរព្រះថាហេតុអីទៅព្រះអង្គឯងនាង500នាក់សុទ្ធតែស្រីទាំងអស់ចាប់3ដងបាននាងនឹងទាំង3ដងប្រពន្ធនាយសំពៅបោះនាងនឹងចូលសមុទ្រស្រាប់តែសំពៅនឹងទៅរមងព្រះអង្គត្រាស់ជាមួយភិក្ខុនឹងថាមនាលភិក្ខុទាំងឡាយត្រូវហើយសំហើយសំគួរដល់កម្មរបស់នាងនឹងពីអតីតជាតិហើយព្រះអង្គត្រាស់អញ្ចឹងភិក្ខុទាំងឡាយទូលសួរដល់បបិទ្ធព្រះអង្គចុះអតីតជាតិរបស់នាងនឹងធ្វើអីទៅបានអញ្ចឹងអញ្ចឹងព្រះអង្គលើកអតីតជាតិរបស់នាងនឹងអញ្ចឹងញោមតាប្រាំងត្រាចាំស្ដាប់ណាញោមណាណាញោមណាកុំអាលងុយកុំអាលអីចាំស្ដាប់ភាកតិចណាស់អ្នកស្ដាប់លោកជួនកាកដាយុបចឹងអង្គុយសម្រាប់នោះស្មាជឿភាកតិចណាស់តលអ្នកហ្នឹងមិនសូវរីករាយទៅមកមុខកញ្ញោដូចកចងបាញ់ទៅមកឆាប់ងក់អឺប៉ុន្តែបើតិចណាស់ដែលស្ដាប់ជួនកាកដាឲ្យយុបចឹងអង្គុយនោះតិចណាស់ឥឡូវស្ដាប់សិនណាស្ដាប់ឲ្យចប់អង្គុយនេះអង្គុយនោះស្ដាប់ឲ្យចប់បងលើកអតីតជាតិមកកាលនោះញោមកាលនោះប្រពន្ធនៃសំពៅហ្នឹងគាត់កើតជានារីម្នាក់ដែលមានប្តីគួរជាទីស្រឡាញ់ស្រឡាញ់ណាស្រឡាញ់គ្នាណាប្តីហ្នឹងបានប្រពន្ធហ្នឹងមកស្រឡាញ់ថ្នាក់ថ្នមនិយាយទៅគឺស្រឡាញ់នោះស្រឡាញ់ហ្មងយោមិនយូរប្រមាណកំពុងតែស្រឡាញ់ផ្អែមល្ហែមហ្នឹងឯងខ្ញុំ
ស្រាប់តែវាកើតអារោគលឿងញោមហើមសាច់អីសាច់ឡើងលឿងហ្មងញោមបាទឡើងហើមលឿងចឹងມັນយូរប្រហែលអាប្តីនោះក៏ដាច់ខ្យល់ងាប់ចោលប្រពន្ធទៅអីលឿននោះលឿនបងផ្អែមល្ហែមញោមគិតមើលកំពុងតែស្រឡាញ់គ្នាប្តីប្រពន្ធទៅការហើយថ្មីថ្មីកំពុងតែស្រឡាញ់គ្នាពេលដែលស្លាប់ចោលចឹងនាងនឹងកំសត់ទេកំសត់ណាស់សំណោះប្តីបងឯងគួរណាទុកឲ្យអូនចោលនៅតែឯងហេតុអីក៏បងឯងក៏ឆាប់ងាប់ម្លេះបងនឹងសំណាងហើយសម័យនោះបើនៅឥឡូវប៉ាឡោទៅជំនួសហើយបើសំណោះពេកវាយំពេកនោះដល់ពេលសំណោះយំសោកអញ្ចឹងມັນយូរប្រមាណអាសក្តីស្រឡាញ់ហ្នឹងវាស្រាក់ទៅស្រាក់ទៅប៉ុន្តែប្តីនេះវាអត់ទៅណាសោះអារម្មណ៍នៅតែប្រពន្ធស្លាប់ទៅវាដើរតែក្បែរប្រពន្ធហ្នឹងអញទៅឯណាចេះទៅណាចោលប្រពន្ធមិនបានទេកបលចុះកបលឡើងមើលឃើញពោះឆ្កែទៅនេះចូលក្នុងពោះឆ្កែភ្លុកមកសទុះក្រោយមកឆ្កែហ្នឹងកូនហ្មងកូនអាទិត្យហ្នឹងមិញនោះនេះមិនមែនអាទិត្យហ្នឹងដែរបួឯងកូនអាតប៉ែនោះអញ្ចឹងប្តីហ្នឹងកើតមកជាឆ្កែនៅផ្ទះហ្នឹងហ្មងយកអត់តណាចោលប្តីអើអត់តណាចោលប្រពន្ធអីចូលថ្ងៃហ្នឹងខុសខុសរហូតម្លេះបើចង់សាកមើលហ្នឹងញោមតាមណានៅរឿងឯអត់ហ្នឹងណាចង់ដឹងចិត្តមើលហ្នឹងណាតំបីមិនទៅចង់និយាយខុសយ៉ាងទេតែសាកមើលមានអីតាមដានដែរតាបើដល់តែកើតជាឆ្កែញោមតាមតែប្រពន្ធឆ្កែវាចាំជាតិអាប្រពន្ធវាមិនដឹងប្តីទៅកើតឯណាមានដឹងឆ្កែហ្នឹងឯណាអត់ផងឯប្តីវាចាំជាតិពុនអញប្រពន្ធអញទោះបីជាប្រុសព្រោះតើវោះវោះក៏ប្រែមកតើប្រពន្ធអញប្រពន្ធអញចុះយើងដឹងប្រែឆ្កែថាម៉េចនោះតើព្រោះអាវោះវោះប្រពន្ធអញប្រពន្ធអញឃើញទេញោមប្រពន្ធទៅណាឆ្កែទៅតាមប្រពន្ធទៅណាឆ្កែទៅតាមព្រោះឆ្កែស្រឡាញ់ប្រពន្ធតែប្រពន្ធមិនស្គាល់ថាប្តីគេក៏គេហៅថានាងព្រានឆ្កែអ្នកស្រុកអ្នកភូមិគេហៅអញ្ចឹងហ៎ព្រោះឲ្យតែឃើញនាងនោះប្រកាសជាឃើញឆ្កែហើយម៉ាស់គេណាស់ញោមមហាឯងស្រីមហាឲ្យព្រានឆ្កែទៅមើលអ្នកដើរតាក់ឆ្កែទៅហើយដល់តែខ្មាស់គេវាតឯងពេកវាអត់មានគ្នាបានបរោះម្នាក់រៀងស្អាតគួរសមមុខស្តៀងថ្មហ្នឹងឯងស្អាតគួរសមមកចាត់ចិត្តប្រតិបត្តិនាងនឹងទៅកត្តាឲ្យយកបានជាគ្នាទៅធ្វើម៉េចបើប្តីស្លាប់ទៅនៅតែឯងគេគេមើងងាយគេពេបជ្រីគេហៅឯងសុទ្ធតែព្រៀនឆ្កែអញ្ចឹងបានប្តីបានអីទៅកុំឲ្យគេមើងងាយយកទៅញោមគេការហើយគេបលែងគ្នាបន្តិចបន្តួចឆ្កែនេះចេះតែព្រੂੰអានឹងគេហៅម៉េចអានោះគេហៅប្រច័ន្ទហើយគេនៅក្រុមផ្ទះគេនៅលើផ្ទះគេនៅឯណាគេចេះថើបគ្នាគេប្រពន្ធប្តីគេមកគេថើបមែនទេយមណាគេចាប់ដៃចាប់ជើងគេត្បិចពណ៌អីចឹងទៅគេថើបមកខ្សើតអីចឹងទៅកែនេះចេះតែព្រោះវុកវុកវុកចង់បញ្ជាក់ថាពុនអញទេពុនអញទេចង់បញ្ជាក់ចឹងអាព្រោះវោបងហ្នឹង
ចឹងយកមកឆ្កែព្រោះបងៗនោះកុំខឹងគ្នាហេងសួយគ្នាថាពុនអញទេអើមានអ្នកតវ៉ាតែម្ដែលនេះឧទាហរណ៍តានិយាយរឿងនោះហើយតាមិននិយាយរឿងនេះណាដល់ទៅពេលហើយញោមអ្វីគេបលែងគ្នាគេអីចេះតែប្រច័ណ្ឌគេចេះតែព្រੂចេះតែអីចឹងទៅហើយនាងនឹងស្អប់ហ่ะស្អប់ស្កែនឹងមែនទេស្អប់ហ่ะញោមដេញវៃដេញទាត់ដេញធាក់ពេលដែលលើកជើងទាត់ធាក់លើកដៃគប់ដុំថ្មឆ្កែច្រើនតែប្រាប់តើអូនឯងគប់បងធ្វើអីបងណាប្តីអូនតាប៉ិនវាមិនចេញអញ្ចឹងវាចេញពុះវោះវាអត់លឺដល់នាងនោះអញ្ចឹងគេអត់ស្រឡាញ់ទេនាងនឹងព្រោះទៅណាឆ្កែទៅតាមគេហៅសើព្រៀនឆ្កែខ្មាស់គេណាញោមថ្ងៃមួយក៏គិតចាំមើលសម្លាប់ឆ្កែនឹងចោលម្ដងនាងហ្នឹងញោមនាងហ្នឹងបានក្អមមួយហើយដាក់ដីខ្សាច់ដាក់ដីខ្សាច់ហើយដាក់ទឹកឲ្យទន់ទន់នៅក្នុងហ្នឹងកុំឲ្យដីខ្សាច់ហ្នឹងវាកពុកហើយតាក់ខ្សែជាប់កក្អមហ្នឹងហើយខ្សែមួយទៀតធ្វើឲ្យប៉ិនល្មមដាក់តាក់ឆ្កែបានអាប្របាក់បយលញោមបើអ្នកតាក់ឆ្កែក៏យល់យកគេដឹងអញ្ចឹងបានអ្នកអាត្មាអ្នកតាក់ដែរអញ្ចឹងមែនទេបើនិយាយរឿងតាក់មកអញ្ចឹងវាដាក់អញ្ចឹងវាល្មមកឆ្កែហ្នឹងហើយក៏គាត់ហៅឆ្កែវាហៅថ្ងៃហ្នឹងព្រោះញោមព្រោះរាល់ដងគំរោះគំរើយលើកហ្នឹងហៅព្រោះដល់ព្រោះឆ្កែអរហ្មងចុះដែរប្រពន្ធណាហៅព្រោះអញ្ចឹងអានឹងឆ្កែផងណាបើមនុស្សមិនបានទេមនុស្សតាព្រោះអញ្ចឹងអស់ហើយលីងពីខ្លួនញោមអូប្តីតារៀងព្រោះអញ្ចឹងខ្ទេចឲ្យដល់ប្រពន្ធហៅព្រោះបើចេញមកសារគុកអីហ្នឹងចប់ហើយបើណាបើដល់ព្រោះអញ្ចឹងអស់ហើយអស់ពីខ្លួនលីងនឹងផុសផុសបានគេយល់ប៉ិនស្រីស្រីជាប្រពន្ធហ្នឹងគេបោកប្តីគេអញ្ចឹងបងបងអាបងដេកលក់បាត់ឆែកមើលទាំងអស់មើលឯងឆាតទៅណាតែបែកឯងទៅមើលមើល Messenger ហ្នឹងមើលឆាតទៅណាដាក់ចុះដាក់ឡើងឃើញរូបផ្សេងនេះពីហ្នឹងម៉ោង 2:10 ក៏ដាស់គ្នាដែរប៉ុណ្្នឹងមិនមែននៅតាពាងត្រីទេណាពាងត្រីអត់ទេសាបងដូចស្រីឯងហៅប្តីអើយមិនជេវនៅទីហោរេមែនរឿងនៅនេះទេតើអញ្ចឹងដល់ទៅពេលហៅឆ្កែព្រោះអញ្ចឹងវាទៅតាមញោមស្រាប់ដើរចូលទៅក្នុងព្រៃទៅវាមានដងទឹកមួយញោមស្គាល់ដងទឹកញោមបែបកើតន់ណាដងយើងជីកដីហ៎អូសើកើតន់ព្រោះសកលអតអាត្មាដែរកើតន់ណាកើតន់ដងដីណាហើយអាដងដីកាកាសម័យយើងនៅពីក្មេងដូចគ្នាណូសតតតដេកចាំចម្រិតយកទឹកញោមអាឯងតែទៅម៉ោង3របស់បានមុនគេមិនមាន2នាក់នៅហ្នឹងទៀតអីនេះឡើងមកដល់ម៉ោង2
វាចុះកំសត់ណាកាលនឹងញោមហើយមកវោវោឯងនឹងសាក់ឡើងមកម៉ោង5ហ្នឹងអានឹងស៊ីផេះហើយនៅទៅសម្រិតទៅសម្រាំងនឹងស្រុកខ្មែរអញ្ចឹងអញ្ចឹងដងហ្នឹងដងដីហ្នឹងមិនដងស្នប់ទេគាត់ហៅឆ្កែទៅព្រោះហ่ะអញ្ចឹងចេះតែដាក់ដៃឲ្យឆ្កែឆ្កែហ្នឹងមកដល់តែពេលឆ្កែហ្នឹងមកដល់មាត់ដងនាងហ្នឹងយកអាខ្សែហ្នឹងតាក់កឆ្កែតាក់ទៅគាត់បោះក្អមទៅដងទៅតើបោះក្អមទៅដងវាមិនទៅជាមួយអានំដែរមែនទេញោមលាក់ទៅក្នុងដងទៅហើយក្អមវាចេះទាញទៅក្រុមទៅឆ្កែចេះលិចទៅតាមទៅងប់ឆ្កែហ្នឹងទៅនោះដាក់ដេកខ្សាច់ផងធ្ងន់ផងនេះញោមតានេះគាត់អញ្ជក់មាត់លឺច្បាស់ចេះមិញគាត់សំណោះឆ្កែហ្នឹងណាហើយឆ្កែវត្តប្រាសាទទីតាក់បាត់អស់មកកកុកអត់សំណោះអត់ទេបើណាងប់ទៅចឹងបាននាងនឹងណាគ្រាន់តែងាប់ដោយសារគេចងស្លាបសេកទម្លាក់ចោលក្នុងទឹកចឹង500ជាតិហើយញោមចឹងបើសំហើយសំហ៎សំហ៎អញ្ចឹងវាសំហើយ500អ្នកមិនចង្រៃមិនចង្រៃតែនាងនឹងមួយនឹងប្រោមកពីនាងនឹងតាក់កកគេទម្លាក់ទឹកចឹងចឹងបើសំអាគេចងស្លាបសេកធាក់ទម្លាក់ទឹកដល់ចឹងហើយសំហើយសំហ៎សំចឹងញោមបើបាត់ម៉ូតូបើគេមិនបាត់បាត់តែយើងគុំតែចោះអញមិនក៏ម៉ូតូដូចគ្នាយកតែអញសមហើយយើងវាលួចគេដែរមែនទេញោមណោះឥឡូវហ្នឹងក៏មានអាបាត់ម៉ូតូល្មមវាងុំងុំមើងបាត់ប្តីហ្នឹងហ្មងបាត់ប្តីបាត់ប្តីខ្ញុំហើយបងប្អូនអើយមានឃើញប្តីខ្ញុំទេនោះណែអាបាត់ប្តីហ្នឹងបាត់ម៉ូតូ20មិនស្មើបាត់ប្តីមួយទេញោមបាទនេះនិយាយរឿងស្រីស្រីស្រុកថ្មនោះទេណាមិននិយាយប្រាំងត្រៀនឹងទេណាអូពេបសពេបសប៉ែបសពេបសប៉ែបហើយថ្មថាបងអាធ្លាប់ស្គាល់គ្នាដែរនោះណាថាបងអាកុំកើតទុកច្រើនពេកបងមកពីកាលមុនបើឯងលួចគេដែរទៅណាតែទេកណាមដែរទៅលួចប្តីឯណាទេចាំមិនវាមកលួចប្តីគេណាឥឡូវវាអត់ដឹងប៉ណ្ណាការជាតិមុនបងមិនដឹងចឹងគាត់ថាអឺប្រហែលមែនចឹងកុំគិតច្រើនមកកពូចប្រុសនៅផ្ទះប្តីយើងទៅក្រៅប្តីគេក៏ថាចឹងហ្នឹងញោមពីមកវិភាគមកដូចត្រូវរបស់គាត់ប៉ណ្ណាវាណាលោកនោះស្ដាប់ហ្នឹងវាប្រុសដែរគាត់និយាយសឹកកពូចប្រុសហ្មងប៉ណ្ណាបានតមាត់ទេហើយទៅយំទួញតែម្នាក់ឯងនឹងភ្នែកលង្ហើមកបាត់ឈឹងហ្នឹងញោមហើយគេសួរមិនដែរអ្នកអើយអន្តិតនោះមកវិញនៅអើយទៅខ្វល់អីមកកពូចប្រុសមកវើទៅទៅចុះខ្វល់អីអត់ប្រុសមិនដែលរស់រង្កើតគេទៅផុតតាំងទៀតມັນសំណោះអូនទេបងកាលយើងស្រឡាញ់គ្នាដំបូងមកសិតតែបងបើខ្វះអូនបងអាចរស់បានចាលើមិនក៏ទៅចោលអូនគេមកទៀតម៉េចឯអ្នកអើយអានោះមកវិញនោះហូចទៅខ្វះហើយងាប់ចោលអានោះនោះថាតែចឹងប៉ណ្ណេះអ្នកស្រុកខ្មែរទេណាមិនមែនដុំនេះទេតើអញ្ចឹងវិលមកវិញរឿងយើងញោមរឿងយើងថាហេតុអីមនុស្សមិនដូចគ្នាមានជាមានឈឺភ្លឺងឹតមនុស្សហេតុអីអ្នកស្លាប់ចាស់អ្នកស្លាប់ក្មេងអញ្ចឹងញោមយល់ហើយណាមែនទេញោមណោះយល់ហើយណា
អញ្ចឹងហេតុអីបានឈឺឈឺខុសគេឈឺនោះឈឺមកអំពីបៀតបៀនជីវិតសត្វណាញោមណាហេតុអីអាយុខ្លីសម្រាប់សត្វច្រើនពេកតាំងពីក្មេងអញ្ចឹងគួរណាញោមណាគួរសុំសិល5ទាំងអស់គ្នាទៅល្អទី1មិនសម្រាប់ជីវិតមនុស្សសត្វទី2មិនលួចបំបត្តិទ្រព្យសម្បត្តិគេទី3មិនលួចប្តីគេប្រពន្ធគេទី4មិននិយាយភូតកុហកទី5សរាមផឹកគ្រឿងញៀនសែប5នេះគួររក្សាណាស់ហើយកុំខ្លាចអ្នកខ្លះខ្លាចរឿងសិល5នឹងឯងដល់តែយើងយល់មែនទេសិល5អត់ខ្លាចទេជាធម៌របស់សង្គមមនុស្សដែលចង់បានទាំងអស់គ្នាញោមមិនចង់ឲ្យគេសម្លាប់គេក៏មិនចង់ឲ្យយើងសម្លាប់គេដែរអញ្ចឹងស្មើនឹងរក្សាបាណាតិបាតដែរមែនទេញោមអតនីទាននីលួចទ្រព្យសម្បត្តិគេណាបើយើងសុំទាំងអស់គ្នាមិនឲ្យលួចគ្នាណាញោមក៏មិនចង់ឲ្យចោលមកលួចឯចោលនោះក៏មិនចង់ឲ្យចោលបន្តមកលួចដែរអញ្ចឹងអត់មានណាលួចណាទេព្រោះសុំផ្សិលនឹងទាំងអស់គ្នាកាមេមិនចង់ឲ្យបាត់ប្តីទេប្រពន្ធទេញោមក៏មិនចង់បាត់ណ៎នោះមិនចង់បាត់ណ៎នោះក៏សុំណ៎នេះក៏សុំអាហ្នឹងมันល្អមុខសាមិនភូតយើងបើគេភូតយើងយើងខឹងចុះយើងទៅភូតគេវិញគេខឹងដូចគ្នាតើអញ្ចឹងសុំទាំងអស់គ្នាសុរាមិនផឹកបានបបាក់ណាស់ថាមិនផឹកហ្នឹងវាអត់អីនោមនេះវាអញ្ចឹងហ៎ចានគេតបមកវិញអញ្ចឹងណាញោមណាផឹកអូវផឹកទៅប៉ុន្តែអូវលមៈលមងកុំផឹកដល់ដល់ងាប់ណាញោមអាហ្នឹងវាផឹកមកផឹកសាហាវពេកហើយមែនទេញោមណាណែឥឡូវហ្នឹងគេពេញនិយមហ្មងកាលមុនតែជប់លៀងអីវាគួសំឥឡូវបនខ្មោចផឹកណាញ៉ៃកុំឲ្យគេលឺខ្មោចផឹកណាហេស្មាធ្លាប់ជួបហើយនៅដុំពេខ្ជិលប្រាប់ខ្ជិលប្រាប់កន្លែងកណាត់ទៅដល់គាត់ថាកណាស់ស្ដាប់តាមរដ្ឋយោលឺច្បាស់ណាស់ដឹកគុណណានិយាយរឿងអ្នកផឹកថាពោនិយាយអ្នកដឹកគុណណាបនខ្មោចណាបើអត់អ្នកផឹកគ្មានអាណាយាមខ្មោចទេទៅពឹងអាចារ្យភុំយាមហ្មងលោកទេចប់ទៀះបាត់ហើយគាត់ថាអញ្ចឹងមិនដឹងម៉េចទេហ្នឹងលឺគេថាដែរទេណាញោមថាអឺមែនកុំបានអ្នកផឹកអីអត់អ្នកយាមខ្មោចមែនអញ្ចឹងផឹកទៅបើមកបានទេមែនទេញោមណាកុំលេងមកកេះម្នាក់ឯងអាតอมឈប់ទៀតអាហ្នឹងងប់មិនមែនប៉ុន្តែបើហាមទាំងអស់គ្នាស្រួលមកមែនទេញោមស្រុកយើងក៏អត់ផឹកស្រុកគេក៏អត់ផឹកបើបបក៏ស្រួលស្អីក៏ស្រួលទាំងអស់ព្រោះស្រួលទេក្រិនផ្លឹងក៏អត់ទីទឹកក៏អត់ខ្សោយបញ្ញាក៏អត់ស្អីក៏ល្អទាំងអស់ស្រួលទេចឹងអាហ្នឹងឯងគេហៅថាពិភពលោកចង់បានទាំងអស់គ្នាសិល5ហ្នឹងកុំខ្លាចសិល5ណាញោមកុំខ្លាចទេតិចតែសុំសិល5ខ្លាចកុំខ្លាចពិភពលោកត្រូវការសិល5ហ្នឹងឯងណាញោមណាអញ្ចឹងវិលមកធរយើងវិញថាស្លាប់មិនមែនស្លាប់តែចាស់ទេក្មេងក៏ស្លាប់ហ
ហើយមិនមែនស្លាប់តែក្មេងទេចាស់ក៏ស្លាប់អ្នកកើតតែស្លាប់មិនយ៉ាប់គិតទេទាំងយើងទាំងគេស្លាប់ឥតសោះសោះគ្រាន់តែមុនក្រោយយូរឆាប់ប៉ុណ្ណោះគួរគិតមើលចុះហើយធ្វើយ៉ាងណាសូមអនុមោទនាណែលថាតាមលោកមួយចាអ្នកកើតតែស្លាប់អារៀងលឺតិចណាអ្នកកើតតែស្លាប់អ្នកកើតតែស្លាប់មិនយ៉ាប់គិតទេទាំងយើងទាំងគេស្លាប់អត់សល់សោះគ្រាន់តែមុនក្រោយយូរឆាប់ប៉ុណ្ណោះគួរគិតមើលចោះហើយធ្វើយ៉ាងណាធ្វើយ៉ាងណាអេមែនឲ្យថាតាមទេសួរធ្វើយ៉ាងណាខ្ញុំធ្វើបន់ផងណាញោមណានឹងចប់ហើយតែនឹងចប់ក៏បានហើយខ្លាចញោមឈឺចង្កេះព្រោះសិនអ្នកវាចង្កេះតែនឹងចប់ណាញោមខុសឆ្គងអីយ៉ាងណាសុំ20តោគូអីណាមកទេសនាឲ្យញោមសើចទេបន់សពនោះបើនៅបើសិនមកទេសឲ្យញោមថែមមិនដឹងមកទេសធ្វើស្អីដែរព្រោះកើតទុកទៅហើយមែនទេញោមណាយំមិនម៉េចក៏មិនរស់វិញដែរតសែនោះអ្វីដែលសំខាន់យើងធ្វើបន់អត់ទិសឲ្យគាត់មែនទេញាតិញោមយ៉ាងណាអញ្ចឹងខុសឆ្គងអីសុំញាតិញោមអភ័យទោសឲ្យលើកបន់កុសលជូនដល់ញោមហែមសែសូមអនុមោទនាបន់ធម្មទានពីក្រុមគ្រួសារសាច់ញាតិញោមញាតិទាំងអស់ឲ្យបានទទួលហើយសូមធ្វើដំណើរទៅកាន់សុគតិភពចុះម្យ៉ាងទៀតប្រគុណម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទទាំងអស់ស្ដាប់ធម៌នៅតពាំងត្រីនឹងក្តីតាមរយៈផេកឡាយបន្តផ្ទាល់នឹងក្តីតាមរយៈ YouTube នឹងក្តីតាមរយៈកោះវត្តជុកក្តីសូមបានសេចក្តីសុខចម្រើនសំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតាព្រះនិព្វានញោមញាតពុទ្ធបរិស័ទអរលោកទាំងអស់ប្រាថ្នាពុទ្ធពរណាសម្បត្តិណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាកំបីអខានឡើយអយ៉ាងសង្ឃេបេអ្នកសម្បត្តាបធរទេសនាចប់ប៉ុណ្ណេះអេ